ចាឥឡូវនឹងគេថាមកចេញវីដេអូជាលើកទី2បងប្អូនគឺថាវីដេអូកាត់សក់ឲ្យកូនប្រុសនឹងឯងបងប្អូនគឺថាមកប្រែកាយឲ្យម្ដងទៀតទៅបងប្អូនអើយគឺថាសក់ឡើងលិចតិចហើយហើយលើគឺថាបងប្អូនអើយគឺថាធ្វើវីដេអូគឺថាផុសទៅអត់ឡើងអត់អីទេបងប្អូនអើយតាំងពីគេ tag ចូល account ខ្ញុំមកគឺថាផុសវីដេអូអត់ឡើងហ្មងបងប្អូនការប្រមុនលេងបានតែប្រហែលជាមួយអាទិត្យអីទេផុសវីដេអូសិតតែ2 3K អីបងប្អូនគឺថាវាគ្រាន់ឡើងបងប្អូនគឺថាឥឡូវគឺថាចប់ហើយរក K អត់ឃើញទេបងប្អូនហើយការវីដេអូកាត់សក់កូនសាមុនគឺថាចិត្ត 4K ឥឡូវគឺថាធ្វើវីដេអូម្ដងទៀតបងប្អូនអើយអញ្ចឹងមិនថារៀនកាត់សក់ខ្លួនឯងហើយបងប្អូនគឺថាទុកសក់ឲ្យកូនឡើងសមុសមុំសមាមឡើងពេញនឹងហ្មងបងប្អូនចឹងមិនថាដល់ពេលមានកត្រៃមានអីទៅជាខ្ជិលបងប្អូនដល់ពេលអាកាលអត់ទាន់មានកត្រៃមានអីវិញគ្មានទេគ្រាន់តែសក់មកគៀនទៅជារៀងលឹបបន្តិចហ្នឹងគឺថាយកកូនទៅកាត់សក់បាត់ដល់ពេលឥឡូវទៅជាខ្ជិលវិញចេះតែរវល់ទុកកូនឡើងមើលទៅឡើងអាក្រក់មែនតើគឺថាសក់ឡើងសំពងឡើងពេញនឹងហ្មងហើយឥឡូវគឺថាទៅរៀនដូចថារៀងយ៉ាប់តិចរឿងសក់ក្បាលហ្នឹងគឺថាមកចាត់ការឲ្យម្ដងទៀតដល់បងអូនអើយគឺថាមានចេះកាត់ចេះអីទេណាគឺថារៀនកាត់ទេឥឡូវជាកាត់ជាលើកទី2ហើយបងអូនហើយភាសានេះគឺថាចង់ឲ្យខ្ញុំកាត់តារះខោមខោមតែខ្ញុំអត់ទេគឺថាលះដោះលឿនណាគឺថាដាក់ឲ្យរៀងរិលតិចឲ្យបងអូនអើយតាំងពីលើតាំងពីក្រោមហ្នឹងដាក់មកចិត្តខ្លួនឯងថាមើលទៅឲ្យរៀងសំនឹងក្បាលតិចបងប្អូនពីមុនអត់ឲ្យយើងកាត់ខាងលើឯងគឺថាខ្លាចខ្ញុំកាត់ឲ្យអាក្រក់អីចឹងណាឥឡូវគ្មានទៅតាមចិត្តកូននេះគឺថាតាមចិត្តខ្លួនឯងម្ដងគ្រាន់តែថាគេសប្បាយចិត្តបងប្អូនអើយគឺថាកាត់បដាសើបដាអីចឹងទៅគឺថាកូនកាត់សក់ចឹងទៅស្អាតសង្ហាចេះតែបញ្ចូលណាបងប្អូនលើកទឹកចិត្តគាត់ទៅគឺថាគាត់សើចរហូតនិយាយទៅក្មេងចឹងមែនបងប្អូនគឺថាបានតែបញ្ចូលបានតែសរសើរទេតែប្រអាប់នឹងគឺចប់ហើយបើមកខឹងកាច់កលើនឹងហើយគ្មានដឹងអីទេគ្រាន់តែសរសើរថាស្អាតនឹងគឺថាឲ្យកាត់បើថាឲ្យប្រអាប់គ្រាន់តែបងវាស្រែកថាអាក្រក់ណាស់នឹងគឺថានិយាយវាខឹងខ្ញុំថាអើយកូនខ្ញុំនេះគឺថាបានទៅស៊ីចូលមែនបងប្អូនអើយចេះតែរៀនរៀនកាត់ឲ្យទៅបងប្អូនអើយគឺថាបើយើងទិញមកហើយគឺថាសេវលុយអីចឹងទៅហើយគ្មានតែចេះកាត់គ្មានចេះស្អីទេគ្មានរៀនគ្មានគ្រូណាទេបងប្អូនគឺថារៀនកាត់ដោយខ្លួនឯងនឹងមើលតែក្រាស់ទៅគឺថាក្រាស់នឹងក្រាស់កូនលេងលុកបៃឡទៀតយកមកសិតសក់ឲ្យតុក្កតាអីចឹងទៅហើយខ្ញុំគ្មានក្រាស់ទេបងប្អូនគឺថាយកក្រាស់នឹងសិតសក់មិនចង់ជោគសក់មិនចង់បានប៉ុណ្ណឹងមានក្រាស់ណាស្នំស្នួនត្រឹមត្រូវណាទេកាត់កាត់ឲ្យតែបានទៅធ្វើម៉េចកូនយើងអត់មានទៅជាងទៅអីណាទៅជារកឲ្យស្អាតដល់ពេលយើងកាត់ខ្លួនឯងឲ្យតែបានបានឲ្យមើលទៅកុំឲ្យវាហៀលិចតិចហើយអានេះគេថាកាត់រួចរាល់ដូចថាគេរៀងពេញចិត្តដែរបងប្អូនគឺថាគេសប្បាយអយបានបងបងគេសរសើរថាសង្ហាខ្ញុំសរសើរថាសង្ហាអីគឺថាសប្បាយចិត្តដែរបងប្អូនអរគុណច្រើន។